អញដល់របស់នៅផ្ទះអាណាគឺផ្ទះអានឹងដាក់លួចហើយលួចអីគេលួចអីគេកបោបលួចអញទុកនៅនឹងអញទុកខោនឹងឥឡូវបាត់អស់អានឹងអាស្ដាប់អញឯងហើយបើចោតអាគេចោតអញបើឯងយកអាយកទៀតឯងហើយចាំមកមិញឯងស៊ីបាយរួចឯងមួយទឹកអីហើយឯងដើរមកជាមួយអញទៅពីទឹកបីហ្នឹងជ្រួយណែអត់មានជ្រួយអត់ទេផ្ទះនឹងហើយឯងក៏មិនទេផ្ទះនឹងមកផ្ទះនឹងមកអញអាពេលអញរៀបបាយស្ទាបឃើញនៅហេហើយបើចោតអញមិនអញមាន12នាក់ម៉ែឪអញអត់2នាក់ម៉ែអញទេឪអញខូចយូរហើយអីម៉ែអញទៅនៅវត្តមួយលើសោមស៊ីមតាំងពីមុនជុំហ្នឹងឯងដឹងយកទុកពីកាលអីអញទុកមិនហើយឯងមួយទឹកទៅអាចោយទៀតឥឡូវគិតមើលទៀះវាហើយឯងទៅចោលទៀះគេមិនបើទុកកបោមទៀះវាឯងបាត់ទៀះវាស៊ីបាយទៀះវាមួយទឹកទៀះវាឯងមកមិញមក3នាក់ហ្នឹងឯងចាមានក្មេងគេចូលមិញយើងមានឈរចាំវានៅមុខទៀះអញទៀតឯងទឹកជូរមានក្មេងចូលលេងមានអាណានោះឯងចេញមកចាក់សោហ្នឹងខោវិញណាខោហ្នឹងអញបញ្ជូរកន្លែងវាដីអាហើយអាចូលបន្ទប់អញសួរឯងបន្ទប់វាចំហទ្វារទូចគេមានអាចាក់កលឺទៅអត់ទេណេះណេះណេះឥឡូវឯងច្បាស់មកឯងទៅទៀះហ្នឹងឯងទៅទៀះណាក៏អញទៅបើឯងសំខាន់កបោបអញនៅឯងឯងមកចោតឯងមិនមកមកជាមួយឯងដល់3ទៅមកជាមួយដល់ឯងយកផ្លុងចោលណាឥឡូវនេះឥឡូវទៅដឹងឲ្យដឹងសអដឹងក្បៅដឹងជីកឬគល់អាពេនឹងអាពេក្រឹមស្រីណែទៅណាទៅមកទៅសួរអញច្បាស់ឬបើឯងកបោបលួយឯងបាត់ទៅផ្ទះហ្នឹងឯងមិនជឿទេមិនបើគេដេកទេមិញយកលួយនឹងក្បាលអារឹងក្បាលឯងនេះបើអាចើយឲ្យដឹងច្បាស់ឯងពីដេកតែនេះអេអង្គុយណាអារិលុយអញច្រើនអាទៅចេះ300អញប្រាប់ថាកុំឲ្យទៅមកឲ្យទៅលឹងក្បាលណាហើយលឹងក្បាលហីអាក្មានសោះអោសួរពួកម៉ាក់បាយមកពេលលុយជាង300ហែងចូលទៀតណាខ្លាអត់មានចូលណាទេណែណែណែហែងដែរលឹងហែងដែរមើលឃើញហែងសួរទៀតដែរមកមើលឃើញអត់មានទេលុយនៅនេះហែងសួរមើលបូបូបូនេះខ្ញុំយកសាក់សៃមកយកកបោបលុយគេឲ្យគេវិញទៅបូទៀតកុំដល់ចោតគេអ្នកល្អគេអត់មានដើរតាមវិញហ្នឹងគាត់ទឹមងើបពីសម្ញាណទេរបស់ឯងគឺមិននេះតែម៉ាក់ស៊ីពូម៉ាក់ទេបើថាឯងមិនដែលស្គាល់គាត់ស៊ីឲ្យខ្លះបាយមកពេលលុយជាង300យកអស់តែផលហាក់ផលប្រហែលជាណាគេហើយណាម៉ាក់ឯងហ្នឹងពូម៉ាក់ស្អីអាមិត្តទ្រោះមិត្តគឺអ្នកដែលនៅបាយទៅមើលខ្ញុំវាហៅទៅលេងតែវាហេតុផលដំបូងវាហៅបាយជាមួយអាចយមួយទាំងអស់គ្នាហ្នឹងហើយខ្ញុំទៅទឹកមីមួយទឹកឲ្យហើយខ្ញុំក៏ទុកកបោបនៅកប៉ៅក្រួយហ្នឹងហើយខ្ញុំបញ្ជូននៅបន្ទប់វាដេកក្បាលតនេវាហ្នឹងហ្មងអើរឿងអីខ្ញុំក៏ពីរនាក់អាចយ3នាក់ចាញ់មកចាញ់មកខ្ញុំយកគេណាយកលុយហ្អីខ្ញុំយកអាវវាស្លៀកខ្ញុំយកអាវវាស្លៀកនេះតែឲ្យខ្ញុំដែលមានកបោបហ្នឹងខ្ញុំទុកនៅផ្ទះវាផ្ទះវាហ្នឹងពូយកលុយមានលុយគេបានណែឲ្យគេវិញទៅមកហើយហើយខ្ញុំមកផ្ទះបងឯងមកផ្ទះបងឯងឃើញបងឯងសម្ញ៉ាំហ្នឹងហើយពុនបងឯងអង្គុយនេះអត់មានអីទាំងអស់ចាក់តោខ្ញុំមកសួរបងឯងនោះគឺផ្លូវល្អផ្លូវត្រង់ឯងពូកាកបោកខ្ញុំជូនហ្នឹងពូឯងឃើញហ៎ពុនខ្ញុំទៅវិញនេះខ្ញុំទៅវិញនេះមកចាំទៅបងឯងមើលឃើញតែខោអត់កបោកអញដេកមកវាអត់ដឹងរឿងអត់មាននេះបងឯងមានរឿងដឹងរឿងអីទាំងអស់ម៉ែដឹងគេមីងមិញពូឯងទេគាត់សម្ញ៉ាំមីងហាងមីងសាស័យអីឥឡូវពុនម៉ែតែមីងមានធ្វើកាយវិការដើរអីកវិចកវឹកអីក្រោយអីអត់ចោះអត់ចោះនៅតែពួកឯងដេកទៅឯងមិនដឹងពួកឯងដេកយ៉ាងមិនដឹងពូអត់ធ្វើកាយវិការទេពូម៉ែទីឆែទៀតពួកឯងឆែអីឯងទៅគេឆែអីឯងដូចតែមានណារីអីស្ងៀមស្ងៀមម
មែនឈាមជួចោយជួដូចឈាមស្បែកគោមកនេះអូបងបងថាអីហើយមីងដល់ឯងមកបងស្រីមកមីងមីងមីងដល់ឯងគេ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 មែនដាំបាយប្រកាសអូមីងមីងក៏ដុតជួប្រកាសភ្លើងដាំបាយហ្នឹងមីងញ៉ៃមីងឃើញកបពូម៉ាក់ខ្ញុំហ្មងចាឃើញកបពូម៉ាក់ខ្ញុំហ្មងអើយមិនសួរខ្ញុំចឹងឯងឆ្លងបាត់ទេហើយមកចោលផ្ទះគេអូចូលមកចូលដាំហែតដំបូងមានមកលេងហីមកពេលហ្នឹងពួកឯងសម្រាមហ្នឹងឯងគេសម្រាមភ្លឹងហ្នឹងហើយហើយទៅពេលពីរនាក់ហ្នឹងមកលេងខ្ញុំមកហើយពូសម្រាមហើយមីងនៅអង្គុយពីក្រោយអ្នកគួយតែមកគួយនេះហើយចាប់ពូម៉ាក់អីគួយទៅណាចោលអីគួយនេះចាប់ពូអីគួយទៅណាគួយនេះអូយកបាត់ហើយបាត់ហើយអត់មានគាត់សម្ញសមុខកខលហ៎និយាយតាមហែដំបងមិនដើមហែដំបងហ្នឹងខ្ញុំម្រងមកសួរហ្នឹងព្រោះចយមកមកដល់ខ្ញុំថាមកឃើញបងហ្នឹងសួរពីហែផោះរឿងឈើពុកឈើពុកកុំគួយកុំគួយខ្ញុំឆ្ងល់ដល់ពេលហើយបងស្រីគាត់ថាមិនដាស់គាត់ទេគាត់ទុំភាសាបាយមិនប្រហែលគាត់ពុលបាយហើយអាចយក៏ប្រាប់ដែរថាខ្ញុំដាស់គាត់សម្ញហើយហើយខ្ញុំឃើញសម្ញនៅភ្នែករឿងអីខ្ញុំទៅចោតមិនដឹងឥឡូវបាត់លុយនឹងបាត់លុយបាត់លុយបាត់ទៅកាបូបទៀតមែនបាត់ទាំងអស់បងឲ្យមើលហើយនេះខ្ញុំទុកលុយហើយមកចេញពីណាមកខោនេះខោហ្នឹងខោ2គឺខោខ្ញុំអត់2ទេខោនេះខ្ញុំផ្លាស់មួយទឹកដល់ផ្លាស់មួយទឹកខ្ញុំនឹកឃើញថាឃើញខោវាស្អាតខ្ញុំក៏ថាំងទុកនឹងសិនទៅខ្ញុំក៏ខ្ចីខោវាស្លៀកមកនេះខោមកវានេះហើយទៀតខ្ញុំមានណានៅទេហើយដល់ពេលទៅវិញបាត់លុយត្រូវឃើញតែកត់ខោទេឃើញតែខោទេបាត់ដំបូងអញ្ចឹងអាអូនឯងអាខ្មៅហ៎នេះយកលុយគេវិញអូខ្ញុំមកមួយវានេះធម្មតាធម្មតាបាត់ផ្ទះណានាម្ចាស់ផ្ទះត្រូវសបាទឥឡូវបើសិនជាខោនឹងនៅផ្ទះបងឯងបងឯងបានទេឥឡូវវាមកគួយតែពួកឯងហ្នឹងពួកឯងសងណែទៅអញយកខោខ្ញុំនៅផ្ទះវាហ្នឹងខោនឹងនៅផ្ទះខ្ញុំមិនពិតតែវាមកជាមួយខ្ញុំទាំង3នាក់មកទាំង3មែនប៉ុន្តែកបោបនឹងខោអានឹងនៅផ្ទះឯងយល់ធម្មតាឯងមកឯងយកកែឯងផ្លិចឯងយកកបោបដាក់ក្នុងកប៉ៅខោឯងកប៉ៅនេះបើមានកប៉ៅនេះពូគាត់យកអាកាសដែរពូគាត់សម្រានហើយគាត់សម្រានមីងក៏គួយណែអាយុទៅបាត់ហើយទៅផ្ទះឯងហើយខោនេះខោនេះវាកប៉ៅធំហ่ะហើយខោនេះកប៉ៅប៉ុននេះរឿងបាត់នេះអញបើគេយកអញដាក់អញបាញ់ដាក់ភាពហ្នឹងជាប់គុកទី3នេះហ្នឹងអត់ទេបងអត់ទេបងខ្ញុំពូនរងគ្រោះដែរព្រួយបើមិនអ្នកអ្នកការអ្នកជាប់ចោលគឺវាហ្នឹងហ្មងតាអូនអត់ត្រូវអើពូឯងដាក់ពាក្យប្រដឹងពូម៉ែដាក់ពាក្យប្រដឹងគឺឯងជាប់គុកអញមិនជាប់គុកជាប់ឯងបាយសងគេបាច់ខោសងគេបាត់ទៅបាយបាត់ខោនឹងខោនឹងតែអូនឯងនោះហ្នឹងហើយបាត់លុយទៅតែអូនឯងតែខ្ញុំតែខ្ញុំមកមួយវាដែរហ្នឹងហើយអត់មានថានៅចេះនោះអត់ទេមានម៉ែខ្ញុំគាត់ទៅនៅវត្តបាត់ហើយសួរម៉ែវាម៉ែវាលួចហើយអូយបាបពូម៉ែមកបាត់ហើយម៉ែនៅវត្តហ៎អើយដល់ហើយបាត់ទៅវត្តហើយបាញ់បាញ់ច្បាស់ថាអើចង់ថាម្នាក់នឹងយកហើយរឿងអីមកមកចោលទៀតខ្ញុំខ្ញុំគាត់ទៅអត់ចោលទេខ្ញុំអត់ចោលទេខ្ញុំខ្ញុំតាមបាត់មកខ្ញុំឲ្យបងមកជួយធ្វើសាក់សៃទេបងឯងនេះកុំឲ្យរំខានទេអញព្រោះអញតែអញត្រូវការចិត្តខ្ញុំបន្តផងខ្ញុំលែងខ្ញុំគិតស្ងប់ស្ងាត់តែបងស្រីបងប្រុសខ្ញុំលែងចង់សាក់សៃពួកឯងឃើញបាទតោះឥឡូវមកខ្ញុំអត់ចង់សួរពីរឿងបញ្ហាតែឈឺពុកឈឺទៀតទេខ្ញុំចង់ឲ្យបងដឹងលឺគាត់ថាខោខ្ញុំនៅផ្ទះវាហើយរឿងអីវាថាចាត់ទុកជាមុខហែអាខ្មៅសងគេអូខ្ញុំចង់មកហាបាត់លុយគេហែងអូបាយនៅនៅផ្ទះខ្ញុំតែខ្ញុំអត់នៅសងគេទៅបាត់លុយនៅផ្ទះហែងហើយហើយប្រើពាក្យចាត់ទុកជាមុខហែងហើយហើយអាចចង់សម្លាប់បាត់ហែងហើយស្គាល់ពាក្យពីលស៊ីពីលហែងណ៎ហែងគេគាត់យកទៀតហែង
ស្ដីគាត់នឹងមិនពួម៉ាអញហើយនឹងពួម៉ាអញអញ្ចឹងគាត់ប្រៀបធៀបថាហើយនឹងអញពីលទីពីលហើយបងយូរខាងនេះខាងពួហើយបងសងលុយគេទៅពូគេទៅឲ្យពូអរគុណឲ្យគេសាក់ស្អីអាយនៅចោលគេរណាទៀតអញចោលចោលគេគេដឹងហើយអញចាំពេលអានេះបាយមកពេលទេវាមិនដែរពុកម៉ាអញស្រឡាញ់ពុកម៉ាអញតែប៉ះពាល់ផងខៅម៉ាតែបើបានខ្ញុំថ្ងៃមុនទៅវិញទៅខ្ញុំសង្ស័យទៀតណាសង្ស័យវាថាចេះលុយឲ្យមានម៉ាអើអញសួរហ្នឹងចុះឯងដំបងផងហ្នឹងគាត់ខ្ញុំដាក់នេះអូមិនបាច់ចាំឈើទេយកមកនេះលុយឲ្យមានម៉ាយកឲ្យសួរលុយវាហ្នឹងឯងណាមានឯងចេះចាំមកសួរឯងសងវាសាយាបាទចាអរគុណបាទឯងយំគូនឯងចោតពូម៉ាក់ឯងណាដើមបានដើមបានទៅសោកគេអាខ្មៅឆ្អែតចិត្តហ៎ឯងពូមីងបើឬក៏បងក្បាលឲ្យគេវិញទៅខ្ញុំកុំឲ្យគេស្បានខ្ញុំទៅឯងនៅវិញឯងដល់ណាទៀតតែឯងចង់សម្រាប់ពូម៉ាក់បើខោនឹងនៅហ្នឹងអាហ្នឹងចាក់តោះប្រៃពូនគាត់លួចបិទខោនឹងនៅទីហើយអាចោហេអាចទៅឈ្លោះទៀតទៀតហើយបាទអត់ទេអាហ្នឹងមិនចង់វិញយកខ្លួនវាត្រីទៀតហើយធ្វើចឹងប៉ះពាល់ឯងខ្ញុំយកគុណយកហើយណាមកបខូចគេទៅយកគ្រួសារគាត់នៅតែក្បាលអានេះតែពូម៉ាឯងពូថាអាប់ឲ្យមើលថាឯងអត់ប្រាប់ឯងពូម៉ាខំទុកចិត្តពីណាពីណីមកឯងនៅទីនេះគាត់ណាយើងមកហ្នឹងឡេវាឡេឡេអាយគេមកជួយផ្លាស់ប្រត់អីអីអាយគូចាំឯងមើលទៅមកអីនេះចង់សំអានេះចង់ចោតចោតអញអីយូយូមកចោតគ្រួសារគេដេកអត់ដឹងចោតបាត់ផ្ទះណាអត់ដឹងសងអើហ្នឹងឯងបងអរគុណឯងបងអើទៅទៅទៅខាក់ទៀតមកឯងមើលអាយឈឺទៅអាយយូទៅអាយមើលអាយចាំគេកបោកហ្នឹងហ៎គេសួរដាក់ស្អីខ្ញុំដាំបាយណាឈាមឡប់ចឹងអាយចង់បើសៃឆៃតាន់វាមិនសមវាមិនសមផ្លូវហ្នឹងអាចជីកអុយគេក៏វាទៅកាត់ស្អីហ្នឹងក៏ហមឃើញអើបងហាច់បាត់អីស្ទើស្ទើដូចតោះឯងអើយហត់ណាស់ហមឃើញទេនេះបាត់អីគេបាត់ជៀនហ៎ជៀនហ្នឹងហើយបាត់នោះឯណាខ្ញុំពាក់មកលាំងពីផ្ទះណាស់ឲ្យក្មួយដប់មកហើយចូលទៅតែមួយផ្លែទេស្រាប់តែចេញមកបាក់ជៀនវាហមឃើញខ្ញុំខំមើលក្រៃលុបវាជ្រុងនៅខ្នល់នេះវាមិនគួរពាក់នឹងដៃសាហើយចូលតែអ្នកណា